នឹងមរណៈបិតាថ្ងៃនេះយើងនឹងច្រានឯងចូលទឹកដែលកំពុងតែពុះនៅលើភ្លើងដ៏សន្ធោសន្ធៅដល់ពេលនោះឯងនឹងធ្លាក់ចូលទឹកក្តៅហើយឆ្អិនហើយខ្លាចទៅជាងងៅមួនបើមិនចឹងក៏ងៅងៅជុកដែរបន្តិចទៀតឯងនឹងធ្លាក់ចូលទឹកក្តៅដែលកំពុងតែពុះដល់ពេលនោះយើងនឹងខ្លាចបន្លំធ្វើជាមរណៈបិតាដើម្បីចូលទៅក្នុងរាជវាំងហើយធ្វើប្រពន្ធព្រះអង្គជួយផងព្រះសេអាគេរុញនាងមរណៈបិតាចូលទឹកហើយទឹកកំពុងតែពុះទៀតហេឆ្ងល់ដែរវ៉ៃហើយភ្លើងនៅនោះសោះទឹកជិះតែពុះដែរអូយអត់កាត់ទេយើងត្រូវតែជួយនាងមរណៈបិតាសិនបើមិនចឹងទេនាងមរណៈបិតានឹងខ្លាចទៅជាសេកយើងត្រូវតែកែរឿងនេះឲ្យខ្លាចទៅជាគុកម្ដងយើងប្រាប់ឯងតាមចង់ចោះតាមពិតម្ដាយរបស់យើងបានរៀបកលល្បិចឲ្យឯងងូតទឹកដល់ពេលនោះឯងនឹងផងជើងចូលទឹកក្តៅ អូយក្តៅណាស់ម៉ែអើយក្តៅណាស់អូយក្តៅណាស់ក្តៅណាស់ នាងមរណៈបៃតាធ្លាក់ចុះទឹកបាត់ហើយអត់កើតទេយើងត្រូវតែបលុតភ្លើងសិនរួចចាំជួយនាងតាមក្រោយអូយភ្លើងលុតហើយឆាប់ជួយវាសិនមរណៈបៃតាតើនេះឯងមិនអីទេមែនទេស្អីហងធ្លាក់ចូលទឹកក្តៅទាំងមូលសួរមិនស្អីទេហើយលីអត់អាលីស្អីហងទឹកឡើងត្រជាក់នេះហើយឡើងចំកខែល្ងាទៀតអើល្អហើយចឹងមកមកយ៉ាងនេះចន្ទទីនោះមកទៀតទៅវាមកទៀតវានឹងធ្វើបបឯងជាមិនខាន ក្រែងវាចុះទឹកក្តៅបាយតើហើយមិនវានៅរួចចឹងរឿងនឹងច្បាស់ណាស់វាកើតទៅជាសត្វស្លាបទីខ្មោចទៅបែរខ្លាចទៅជាខ្មោចរឿងនេះសម្រាប់ខ្លួនឯងគឺធ្វើបាបឯងនៅឋាននរកអ្នកនាងតែនេះអ្នកនាងព្រមធ្វើអ្វីយើងនឹងសម្លាប់នាងចន្ទីឯងស្គាល់យើងតិចពេកហើយឯងឆាត់តែដាំទឹកទៅនៅពេលដែលវាដើរមកយើងនឹងច្រានវាទម្លាក់ទឹកក្តៅម្ដងចាហើយប្រកាត់ភ្លើងមកទៅហីគ្រាន់តែប្រកាត់ភ្លើងក៏មិនចេះញីញីដូចបោះសបកដងគ្រាន់តែដាំទឹកសោះមានអីទៅពិបាកតាមប៉ុណ្ណេះបើទឹកមិនពុះទៀតទឹកមិនចម្លែក ទឹកចាប់ដើមពោះហើយបន្តិចទៀតយើងនឹងច្រានយើងមិនមែននឹងមករណៈបៃតាក្នុងរឿងទេមករណៈបៃតាខាងលិចអ្នកនាងឆាប់ចាត់ការទៅឱកាសមិនចេះតែមានទេណាឆាប់រុញវាធ្លាក់ទឹកទៅកំភៃល្បីអាក្រក់ក្រក់យើងមានច្រើនណាស់តែយើងខ្ជិលបញ្ចេញយើងសុខចិត្តធ្វើមនុស្សលាក់ពឹសឲ្យគេឃើញថាសុភាព អូយក្តៅណាស់អូយក្តៅណាស់ នេះឯងស្គាល់យើងតិចពេកហើយអូយតិចណាអូយតិចណាមិនបានតិចចឹងនេះឯងណាំទឹកយ៉ាងម៉េចហ្នឹងបានទឹកមិនក្តៅសមខ្ញុំណាំពោះឲ្យតាអ្នកនាងខ្ញុំមិនដឹងយ៉ាងម៉េចនោះទេដល់ពោះណាទេអូទោះបីឯងមិនស្លាប់ក៏ដោយយើងនឹងទទួលព្រះអង្គដល់ពេលនោះឯងកុំទៅស្លាប់ដដែលទេអត់ទេគឺមិនស្លាប់បែបនេះបានឡើយយើងសុខចិត្តលូតទឹកសម្រាប់ខ្លួនឯងអ្នកនាងមិនលូតទឹកសម្រាប់ខ្លួនណអត់ទេយើងមិនឯងវាស្លាប់បែបនេះបានឡើយទឹកប៉ុណ្ណឹងតែលិចទេវាធ្វើពុតទេបើចឹងក៏ប្រហត់ដែរមកជឿទៅវាស្លាប់ហើយក៏ស្លាប់ចុះមែនតើទៅតែងអីយើងញ៉ាំតិចមកយើងទៅរកកន្លែងអង្គុយសិននឹងស្រួយកដេននេះស្រួយឆ្ងាញ់ពិតមែនមកកញ្ចប់ម៉ានអូអ្នកនាងនឹងស្រួយកដេនមកកញ្ចប់ទៅ500ទេហើយ